จ้าโลนเองกันเนี่ยประยมติติเมตรัยจะพอดมีนเตะตรงเตือนหนึ่งเนี่ยบับได้ជាពលរដ្ឋខ្មែរសញ្ជាតិអាមេរិកគឺកញ្ញាសេងធីរីអានេះវិញចំណែកគាំទ្រស្នើរដ្ឋាភិបាលនិងតុលាការដោះលែងអ្នកជំនាញផ្នែកច្បាប់កញ្ញាសេងធីរីឲ្យមានសេរីភាពឡើងវិញនៅក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះពីព្រោះថាកញ្ញាគ្មានកំហុសអ្វីទេពួកគេយល់ថាចំណាត់ការរបស់អាជ្ញាធរលើកញ្ញាសេងធីរីនេះគឺជាការបំបិទសិទ្ធិសេរីភាពបញ្ចេញមតិរបស់ពលរដ្ឋខ្មែរនៅក្នុងសង្គមប្រជាធិបតេយ្យមន្ត្រីសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលប្រើវប្បធម៌ចរចាបញ្ចប់វិបត្តិនយោបាយដើម្បីផលប្រយោជន៍ជាតិចាលោកសីបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះសកម្មជនសង្គមនិងយុវជននាំគ្នាចេញទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនទម្លាក់ចោលការចោទប្រកាន់លើអ្នកជំនាញច្បាប់និងកិច្ចការអន្តរជាតិគឺកញ្ញាសេងធារីដើម្បីឲ្យសង្គមមានការគោរពសិទ្ធិមនុស្សរក្សាផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋពីព្រោះគាត់ពុំមានកំហុសដោយការចោទប្រកាន់នោះទេអតីតសកម្មជនបឹងកក់ដែលសកម្មក្នុងការចេញតស៊ូមតិជាមួយនឹងកញ្ញាសេងធារីគឺលោកស្រីសាផាប្រាប់បទសុអសីសេរីនៅថ្ងៃទី19កញ្ញាថាលោកស្រីនៅតែចាត់ទុកការចាប់ខ្លួនកញ្ញាសេងធារីពីសំណាក់អាជ្ញាធរក្រុងភ្នំពេញកន្លងមកនោះគឺជារឿងអយុត្តិធម៌និងឈឺចាប់បំផុតសម្រាប់អ្នកដែលប្រព្រឹត្តសិទ្ធិសេរីភាពនៅក្នុងសង្គមប្រជាធិបតេយ្យលោកស្រីបញ្ជាក់ថាទោះបីពេលនេះលោកស្រីកំពុងភៀសខ្លួននៅក្នុងប្រទេសថៃដើម្បីគេចចេញពីការតាមចាប់ចងនិងការធ្វើទុកបុកម្នេញពីសំណាក់រដ្ឋាភិបាលកម្ពុជាក៏ដោយក៏លោកស្រីមិនបោះបង់ការទាមទាររកយុត្តិធម៌ជូនកញ្ញាសេងធីរីដែរសកម្មជនរូបនេះឲ្យដឹងថាកាលពីថ្ងៃទី18ខែកញ្ញាលោកស្រីនិងស្ត្រីភៀសខ្លួនផ្សេងទៀតបាននាំគ្នាពាក់អាវយឺតមានរូបកញ្ញាសេងធីរីចូលរួមពិធីជួបជុំនៅក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌមួយជាមួយនឹងប្រជាពលរដ្ឋរាប់រយនាក់នៅទីក្រុងបាងកកដើម្បីបង្ហាញពីវីរភាពរបស់កញ្ញាព្រមទាំងទាមទារឲ្យរដ្ឋាភិបាលដោះលែងកញ្ញាសេងធីរីដោយឥតលក្ខខណ្ឌខ្ញុំនៅតរហូតដែលទាមទារនឹងដោះលែងកញ្ញាសេងធីរីដោយសារខ្ញុំមកដល់ប្រទេសទី2ហើយក៏ខ្ញុំនៅតែធ្វើដែរដោយសារខ្ញុំបានដាក់បង់ជីវិតរបស់ខ្ញុំហើយខ្ញុំប្រាជ្ញានឹងទាមទារដោះលែងគាត់អត់ដាក់ខណ្ឌស្រដៀងគ្នានេះដែរតំណាងក្រមស្ត្រីថ្ងៃសុខលោកស្រីព្រំចន្ទាថ្លែងឲ្យដឹងថាចាប់តាំងពីអាជ្ញាធរចាប់ខ្លួនកញ្ញាសេងធីរីដាក់ពន្ធនាគារមកក្រមស្ត្រីថ្ងៃសុខបានចេញតវ៉ានិងដាក់ញត្តិនៅតាមប្រទេសប្រជាធិបតេយ្យធំៗដើម្បីឲ្យជួយអន្តរាគមន៍ដោះលែងកញ្ញានិងសកម្មជននយោបាយផ្សេងទៀតឲ្យមានសេរីភាពមកវិញលោកស្រីឲ្យដឹងថាទោះបីកន្លងទៅពួកលោកស្រីត្រូវរងការយាយីនិងការប្រាអំពើហិង្សាពីសំណាក់អាជ្ញាធរនិងក្រមសន្តិសុខយ៉ាងណាក្តីតែយ៉ាងហោចណាស់សកម្មភាពទាំងនោះក៏បានផ្ញើសារឲ្យទៅសាធារណជននិងអន្តរជាតិដឹងច្បាស់អំពីទង្វើរបស់រដ្ឋាភិបាលកម្ពុជាដែលកំពុងធ្វើទុកបុកម្នេញមកលើសកម្មជននិងអ្នកនយោបាយដែលមាននិន្នាការផ្ទុយពីខ្លួនលោកស្រីព្រំចន្ទាអំពីវនាដរដ្ឋាភិបាលសូមឲ្យដោះលែងកញ្ញាសេងធីរីនិងសកម្មជននយោបាយទាំងអស់ឲ្យមានសេរីភាពមកវិញនៅក្នុងឱកាសរដូវបុណ្យភ្ជុំបិណ្ឌនេះខ្ញុំសូមឲ្យរដ្ឋាភិបាលនឹងឲ្យមានការដោះលែងកញ្ញាសេងធីរីក៏ដូចជាក្រុមគូសាពួកខ្ញុំទៅព្រោះវាក៏អត់មានតួឲ្យទេហើយរដ្ឋតំណរការចោតទាំងអស់ទៅយុសិដឹកគាត់មកព្រៃសរវិញមកដោយសារចិត្តកូនចិត្តចៅចិត្តញាតិសន្តានទាំងអស់ដែលបានទៅមើលសួរសុខទុក្ខព្រោះឆ្ងាយមែនតើប្រវត្តិនឹងការសួរសុខទុក្ខខ្លាំងណាស់ចំណែកឯយុវជនខ្វែថាវរៈកញ្ញាសុគន្ធតូឡាបានលើកឡើងថាសកម្មភាពរបស់កញ្ញាសេងធីរីមិនមានកំហុសដោយការចោទប្រកាន់នោះទេតែគាត់ជាពលរដ្ឋសកម្មនិងក្លាហានហ៊ានចេញមុខតស៊ូមតិប្រឆាំងនឹងអំពើអយុត្តិធម៌ដើម្បីទាមទារសិទ្ធិសេរីភាពនៅក្នុងសង្គមសម្រាប់ប្រជាពលរដ្ឋខ្មែរទូទៅដែលការលះបង់នេះបានផ្ដល់គំរូល្អសម្រាប់យុវជនចំនួនក្រោយកញ្ញាសុគន្ធតូឡាបញ្ជាក់ថាក្រមយុវជនសង្គមនៅតែបដិញ្ញាចិត្តធ្វើសកម្មភាពគ្រប់មធ្យោបាយដោយសន្តិវិធីរហូតមានការដោះលែងកញ្ញាសេងធីរីឲ្យមានសេរីភាពមកវិញពួកខ្ញុំក៏ថាយុទ្ធសាស្ត្រសម្បត្តិគាត់តតិការណានៅអ្វីដែលគាត់បានចាប់ខ្លួនសម្បងសេងធីរីហ្នឹងហើយសូមទានទីឲ្យរដ្ឋសភាហ្នឹងគួរតែផ្ដល់សិទ្ធិនិងអនុញ្ញាតឲ្យគាត់មានសិទ្ធិនៅក្រៅគុំដើម្បីចូលរួមពិធីបុណ្យជុំបិណ្ឌយើងនៅក្នុងអ្នកជំនាញផ្នែកច្បាប់និងវិទ្យាសាស្ត្រនយោបាយអន្តរជាតិកញ្ញាសេងធីរីត្រូវបានសាលាដំបងរាជធានីភ្នំពេញកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំកាលពីថ្ងៃទី14ខែមិថុនាពីបទចោទរួមកម្រិតក្បត់ក
ក្នុងសំណុំរឿងវល់ចូលស្រុករបស់ប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរង្ស៊ីកាលពីឆ្នាំ2019មុនការឃាត់ខ្លួនកញ្ញាសេនធារីបានតតាំងជាមួយនឹងតុលាការជាច្រើនខែហើយកញ្ញាបានចាត់ទុកតុលាការកម្ពុជាជាតុលាការសម្ដែងល្ខោនរៀបចំដោយអ្នកនយោបាយកញ្ញាសេនធារីត្រូវបានអាជ្ញាធរពន្ធនាគារផ្ទេរទៅឃុំនៅឯពន្ធនាគារខេត្តព្រះវិហារកាលពីថ្ងៃទី15ខែមិថុនាក្រោយពីការចាប់ឃុំខ្លួននៅភ្នំពេញបានមួយថ្ងៃឆ្លើយតបនឹងរឿងនេះប្រធានអង្គភាពអ្នកណែនាំរដ្ឋាភិបាលលោកផៃស៊ីផានអះអាងដដាលៗថាការចោទប្រកាន់លើកញ្ញាសេនធារីគឺជាការអនុវត្តច្បាប់ដោយផ្អែកលើភ័ស្តុតាងនិងអង្គហេតុត្រឹមត្រូវលោកថារដ្ឋាភិបាលពុំមានសិទ្ធិលូកដៃលើកិច្ចការងាររបស់តុលាការនោះទេពីព្រោះសំណុំរឿងនេះកំពុងស្ថិតក្នុងដំណើរការនីតិវិធីរបស់ស្ថាប័នតុលាការនៅឡើយសំណុំពរអានឹងជាសំណុំពរហើយប៉ុន្តែរដ្ឋាភិបាលអត់មានតែសមត្ថកិច្ចក្នុងការជួយជ្រែកឬការបង្គាប់ដល់តុលាការដើម្បីពន្លត់រឿងនោះគឺតែយើងអត់មានយើងអត់មានសមត្ថកិច្ចក្នុងសាច់រឿងនេះមានតែតុលាការទេវិទ្យុអាស៊ីសេរីនៅពុំទាន់អាចតតងអ្នកនាំពាក្យតុលាការក្រុងភ្នំពេញលោកអ៊ីរិននិងអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកជិនម៉ាលិនដើម្បីឆ្លើយតបជុំវិញរឿងនេះបាននៅឡើយនៅថ្ងៃទី19ខែកញ្ញាទោះយ៉ាងណាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាលោកវិទិតមន្តបនកាលពីពេលថ្មីៗនេះបានថ្លែងក្រោយពេលបិទបញ្ចប់ដំណើរបេសកកម្មរបស់លោកដោយផ្ដោតសំខាន់លើការស្នើសុំរដ្ឋាភិបាលកម្ពុជាពន្យារការកែតម្រង់ប្រព័ន្ធតុលាការដើម្បីការពារសិទ្ធិសេរីភាពពលរដ្ឋនិងត្រូវដោះលែងសកម្មជនគណបកនយោបាយដែលកំពុងជាប់ឃុំឲ្យមានសេរីភាពមកវិញជាមួយគ្នានោះលោកក៏អំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យបើកលំហសេរីភាពសង្គមស៊ីវិលនិងអ្នកនយោបាយក្នុងនោះក៏រាប់បញ្ចូលទាំងការលុបចោលនិងការកែតម្រង់ច្បាប់នានាដែលរឹតបន្តឹងសិទ្ធិសេរីភាពពលរដ្ឋផងដែរនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអមសំអាតក៏សម្គាល់ឃើញថាការចាប់ខ្លួនកញ្ញាសេនធារីដោយសារសកម្មភាពតស៊ូមតិយ៉ាងសកម្មរបស់កញ្ញាកន្លងមកលោកបន្តថាសហគមន៍ជាតិនិងអន្តរជាតិបានចាត់ទុកការចាប់ខ្លួននិងឃុំខ្លួនមេដឹកនាំគណបកប្រឆាំងកន្លងមកគឺជារឿងនយោបាយដែលរំលោភបំពានទៅលើគោលការណ៍សិទ្ធិមនុស្សជាពិសេសរដ្ឋបិទសិទ្ធិនយោបាយរបស់ប្រជាពលរដ្ឋដែលធានាដោយរដ្ឋធម្មនុញ្ញលោកយល់ថាករណីនេះរដ្ឋាភិបាលនិងភាគីពាក់ព័ន្ធគួរចូលតុចរចាដោះស្រាយវិបត្តិនយោបាយហើយដោះលែងកញ្ញាសេនធារីនិងសកម្មជនផ្សេងទៀតដោយដែលអ្នកនយោបាយធ្លាប់ធ្វើកន្លងមកដើម្បីផលប្រយោជន៍ជាតិនិងបញ្ជាការរិទ្ធិគុណនានារដ្ឋាភិបាលតែងតែមានការការពារខ្លួនពាក់ព័ន្ធនឹងការចាក់ការឃុំខ្លួននឹងថាវាជារឿងរបស់តុលាការហើយនឹងជារឿងការអវត្តច្បាប់តែបើយើងមើលតាមបទពិសោធន៍កន្លងមកអ្នកជំនាញសិទ្ធិមនុស្សអន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហជីវជាតិនៅតាមប្រទេសផ្សេងៗដែលប្រកាន់លទ្ធិចិត្តបតៃនឹងទីមើលឃើញថាការចាប់ការឃុំខ្លួនទៅលើអតីតសកម្មជនគណបកនយោបាយចំនួនក៏ដូចជាកញ្ញាសេនធារីនេះវាជារឿងនយោបាយច្រើនជាងហេតុផលនៃការបោះឆ្នោតមូលនិធិកូឡូនីសម្រាប់យុទ្ធធរកាលពីថ្ងៃទី15ខែកញ្ញាបានចេញរបាយការណ៍ថ្មីមួយស្ដីពីការពិនិត្យអំពីដំណើរការកាត់ក្តីដោយដាក់ពិន្ទុឬចំណាត់ថ្នាក់អសអ F ឬទាបបំផុតបន្ទាប់ពីបានឃើញថាការកាត់ទោសមេធាវីខ្មែរអាមេរិកាំងកញ្ញាសេនធារីឲ្យជាប់ពន្ធនាគាររយៈពេល6ឆ្នាំនៅក្នុងសំណុំរឿងរួមកម្រិតក្បត់គឺគ្មានភស្តុតាងណាមួយដើម្បីបង្ហាញថាកញ្ញាបានប្រព្រឹត្តបទឧក្រិដ្ឋដោយការចោទប្រកាន់នោះឡើយមូលនិធិកូឡូនីសម្រាប់យុទ្ធធរស្នើឲ្យតុលាការកម្ពុជាដោះលែងកញ្ញាសេនធារីជាបន្ទាន់និងដោយគ្មានលក្ខខណ្ឌខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចូលនៅនាងកញ្ញាប្រិមិត្តជាទីមេត្រីចាគណៈបកសង្គ្រោះជាតិនិងដឹកនាំពលរដ្ឋខ្មែរអាមេរិកាំងប្រមាណ300នាក់ធ្វើបាតុកម្មទ្រង់ទ្រាយធំនៅថ្ងៃទី23ខែកញ្ញាខាងមុខចាគណៈដែលនាយករដ្ឋមន្ត្រីគឺលោកហ៊ុនសែនមកចូលរួមកិច្ចប្រជុំអង្គការសហប្រជាជាតិចានៅឯបូរីញូវយ៉កតើការធ្វើបាតុកម្មនេះធ្វើឡើងក្នុងទម្រង់បែបណាហើយនៅក្នុងគោលបំណងអ្វីខ្លះចាសសូមអញ្ជើញលោកអ្នកនាងរងចាំទស្សនាបទសម្ភាសន៍អំពីបញ្ហានេះជាមួយអ្នករៀបចំធ្វើបាតុកម្មនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសសូមអរគុណចា
ាលោកនៅនាងជាទីមេត្រីមន្ត្រីជាន់ខ្ពស់និងគ្រួសារមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិមួយរូបគឺលោកជាជីវចាប់ព្រមទាំងប្រពន្ធនិងកូនកូន5នាក់បានភៀសខ្លួនទៅប្រទេសថៃនៅក្នុងពេលថ្មីថ្មីនេះដើម្បីគេចពីការប៉ុនប៉ងចាប់ខ្លួនដោយអាជ្ញាធរលោកហ៊ុនសែនចាស់ជីវិតជាជនភៀសខ្លួននយោបាយដូច្នេះគ្រួសារលោកជាជីវប្រឈមនឹងបញ្ហាស្ទើរគ្រប់បែបយ៉ាងចាស់ចាប់ពីការចំណាយប្រចាំថ្ងៃនិងបារម្ភពីសុវត្ថិភាពថែមទៀតផងចាសសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់លោកនៅវណ្ណរិនអំពីរឿងនេះដូចតទៅសប្តាហ៍ថ្ងៃនេះលោកជាជីវរស់នៅក្នុងបន្ទប់មានបណ្ដោយ4ម៉ែត្រទទឹង4ម៉ែត្រជាកន្លែងដែលគេងកន្លែងធ្វើម្ហូបនិងបន្ទប់ទឹកនេះជាកន្លែងរស់នៅថ្មីរបស់ក្រុមគ្រួសារមន្ត្រីបកប្រឆាំងលោកជាជីវប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តបាត់ដំបងលោកជាជីវបានរត់ចេញពីប្រទេសសឹងតែមិនទាន់ព្រោះសមត្ថកិច្ចនៃរដ្ឋាភិបាលជិត20នាក់បានទៅព័ទ្ធផ្ទះរបស់លោកនៅក្នុងខេត្តបាត់ដំបងកាលពីខែសីហា